លោកគ្រូសានសុជាបញ្ជាក់ច្បាស់ច្បាស់ថាជំនួបជាមួយសម្តេចតេជោមិនមែនចូលទៅយកតំណែងទេថ្មីថ្មីនេះផ្ទូការចាប់រំចើខ្លាំងក្រោយព្រះគ្រូសានសុខជាបានប្រកាសបញ្ជាក់ច្បាស់ច្បាស់ថាលោកគ្រូអត់ចូលឆាកនយោបាយជាមួយគណៈបកនាមួយឡើយពិសេសការដែលលោកគ្រូទទួលបានឱកាសចូលជួបសម្តែងការគួរសមជាមួយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាកាលពីថ្ងៃទី13មិថុនាកន្លងទៅនេះ បន្តពីការល ਿਆ ជាចាកសិក្ខាបទនោះគឺមិនមែនលោកគ្រូចូលទៅយកដំណែងឬឋានៈទូនេទីទេហើយឋានៈដឹកនាំក៏មិនបានបង្ខិតបង្ខំគៀបសង្កត់ឲ្យលោកគ្រូចូលបាក់ឬបដលឋានៈទូនេទីអ្វីឡើយការប្រកាសរបស់លោកគ្រូសានសុជាបានធ្វើឡើងក្រៅពីមេមតិចម្រោះ ពីអ្នករិះគន់នៅក្នុងបណ្ដាញសង្គមដោយបងប្អូនខ្លះបានលើកឡើងថាលោកសានសុជាដែលเติបសឹកពីភេទជាសងនឹងបានជួបសម្ដេចតេជោនៅភូមិក្រឹសរបស់សម្ដេចនៅក្រុងតាខ្មៅប្រកាសជាទទួលបានមុខតំណែងធំដល់មួយហើយខណៈបងប្អូនខ្លះទៀតក៏បានបង្ហាញការសង្ស័យថាអន្តតសានសុជាតំណងជាជួលឆាក់នយោបាយឬក៏ចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាជាដើម ព្រះគ្រូសានសុជាបានមានប្រសាសន៍ថាក្នុងសង្គមត្រូវមានទំនិញតំនឹងល្អហើយការជួបគឺជាការគោរពឲ្យតម្លាយគ្នាទៅវិញទៅមកសូមបីព្រះសម្មាសម្ពុទ្ធក៏ធ្លាប់យាងទៅជួបព្រះរាជាឬសេនាធិបតីដែរមិនមែនជាការជួបសុទ្ធតែកើតឡើងពីចិត្តក៏ធ្វើឡើយតាមរយៈវីដេអូឃ្លីបមានរយៈពេលប្រមាណជា5នាទីដែលត្រូវបានបង្ហោះដោយប្អូនស្រីរបស់លោកសានសុជានោះ លោកសានសុជាបានរំលឹកដល់បទពិសោធន៍ពីមុនរបស់លោកគ្រូថាលោកគ្រូកាលពីមុនក៏ធ្លាប់បានទៅជួបសម្ដេចជួបជាមួយសម្ដេចបាបតែការជួបសម្ដេចបាបនោះមិនមែនព្រោះលោកគ្រូសានសុជាចូលសាសនាទេតែវាគឺជាការបង្កើនមិត្តភាពក្នុងនាមជាអ្នកគ្រប់សាសនាតែប៉ុណ្ណោះលោកគ្រូសានសុជាបានមានប្រសាសន៍បន្តថា អញ្ចឹងឥឡូវនេះខ្ញុំនិយាយទៅកាន់អ្នកជ្រេះថ្លានឹងខ្ញុំខ្ញុំអត់បកស្រាយទៅអ្នកដែលមិនជ្រេះថ្លានឹងជាប់ប្រកັນខ្ញុំទេខ្ញុំចង់ប្រាប់ទៅអ្នកជ្រេះថ្លានិងព្រះធរដែលខ្ញុំសំដែងថាទី1ខ្ញុំអត់ទៅយកមុខតំណែងទេទី2រដ្ឋាភិបាលមិនមិនខំឲ្យខ្ញុំកាន់តំណែងទេទី3រដ្ឋាភិបាលសាតោនឹងខ្ញុំបង្កើតកន្លែងថ្មីទី4លោកគ្រូសាស្ត្រសុជាបន្តថា ពេលលោកគ្រូជួបអៃដាមហ៊ុនម៉ាណែតគឺអៃដាមហ៊ុនម៉ាណែតបានបញ្ជាក់មុខព្រះអង្គច្បាស់ច្បាស់ថាគាត់គ្រប់ត្រួតនៅអវ័យដែលលោកគ្រូសានសុជាធ្វើលោកសានសុជាដែលបានហៅអៃដាមហ៊ុនម៉ាណែតថាបងបងនោះបានបន្តទៀតថាគំរោចច្បងសម្ដេចដេជហ៊ុនសែនបានអះអាងនៅចំពោះមុខលោកគ្រូសានសុជាថាថ្ងៃក្រោយគាត់មកលេងកន្លែងយើងគាត់មិនយកគណៈប្រជាជនមកដាក់កន្លែងយើងទេគឺគ្រប់ត្រួតយើងធ្វើឲ្យជារបស់ខ្មែរ ប៉ុន្នឹងខ្ញុំបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាប៉ុន្នឹងលោកគ្រូសានសុជាបានបន្តថាយ៉ាងណាមិញទាំងសម្ដេចដេជោនិងអាយ្យដំហ៊ុនម៉ាណែតមានតែเตือนឲ្យលោកគ្រូសានសុជាធ្វើឲ្យបានល្អថែមទៀតអញ្ចឹងអត់មានអីរៀងរຽງស្ទះអត់មានគំនៀបអត់មានការបងខំឲ្យព្រះគ្រូចូលរួមជាមួយគណៈបកប្រជាជនទេលោកគ្រូសានសុជាបន្តថាខ្ញុំនៅតែជាខ្ញុំខ្ញុំនៅតែបន្តធម្មទានរបស់ខ្ញុំលោកគ្រូ និងបន្តផ្សាយតាមព្រះធម៌មិនផ្សព្វផ្សាយគណៈបកនយោបាយណាទេជុំវិញការចូលជួបសំដែងការគូសំជាមួយសំដេចកណ្ងទៅនេះលោកគ្រូសានសុជាបានបញ្ជាក់ថាហើយការជួបនោះណាគឺជាសិទ្ធិរបស់យើងបើយើងស្រឡាញ់លัทธิប្រជាធិបតេយ្យកម្ពុជាព្រោះតែការជួបលោកគ្រូសានសុជាលាតត្រដាងថាក្រោយលេខចាក់សិក្ខាប័ត្រលោកបដិសេធមិនជួបលោកសំរៀងស៊ីអ្នកនយោបាយចាស់វស្សានិងកំពុងហុំពត់ដោយបណ្ដឹងនៅកម្ពុជានោះ លោកគ្រូបញ្ជាក់ពីមូលហេតុមិនជួបសំរៀងស៊ីអ្នកពេលនេះក៏ព្រោះថាលោកគ្រូធ្លាប់បានជួបលោកសំរៀងស៊ីរួចហើយតាំងពីមុនការផ្ទុះនៅរឿងជំងឺ Covid-19 មកម្ល៉េះអញ្ចឹងគណៈបដ្ឋធំធំពីរគឺរូបលោកសានសុជាបានជួបម្ដងម្នាក់រួចមកហើយកាលពីមុនគឺលោកគ្រូជួបលោកសំរៀងស៊ីផ្ទាល់នឹងមានរូបថតក្រានតែមិនផ្សព្វផ្សាយ លោកគ្រូសានសុជាបានសង្កត់ធ្ងន់ម្ដងហើយម្ដងទៀតថាការជួបមិនមែនជាការចោះជោលការចោះជោលមិនមែនសុទ្ធតែភាពស្មោះត្រង់ទេអញ្ចឹងដំណើររបស់ខ្ញុំបន្តទៅមុខទៀតមិនមែនជាដំណើររឿងនយោបាយទេគឺដំណើររឿងព្រះធរ